A mother complained that when her son was young, a child, he makes so much noise, he makes so much mess, it drove her crazy. អ្នកម្ដាយម្នាក់បានត្អូញថាការពីកូនប្រុសគាត់នៅតូចគេតែងតែលូឡាគេតែងតែពង្រាយរបស់លេងដែលធ្វើឲ្យគាត់មានអារម្មណ៍មួម៉ៅគាត់បានបន្តទៀតថាឥឡូវនេះកូនរបស់ខ្ញុំជាមនុស្សពេញវ័យคล้ายជាបរិសម្នាក់ហើយគេបានចាក់ចេញពីផ្ទះដែលធ្វើឲ្យផ្ទះស្ងាត់ជ្រងំនិងមានសណ្ដាប់ធ្នាប់ហើយនៅពេលនេះវាធ្វើឲ្យខ្ញុំកាន់តែលីលាជាងមុនទៅទៀតពេលនេះខ្ញុំប្រាថ្នាថាចង់ឲ្យកូនរបស់ខ្ញុំមានវត្តមាននៅទីនេះបន្តទៀតហើយខ្ញុំនឹងព្យាយាមទប់នៅកំហឹងទាំងឡាយហើយពេញចិត្តនឹងស្ដាប់សំឡេងរំខាននិងភាពរាយប៉ាយទាំងឡាយដែលគេបានធ្វើ The author of Mindset, the book Mindset, Dr. Carol Dweck said អ្នកនិពន្ធសិភៅមានចំណងជើងថាផ្នត់គំនិត Mindset លោកស្រីបណ្ឌិត Carol Dweck បានលើកឡើងថាកុមារធម្មតាមានសុខភាពល្អមានអាកប្បកិរិយាមិនល្អរៀងរាល់3នាទីម្ដងបើកូនរបស់អ្នកមានអាកប្បកិរិយាមិនល្អរៀងរាល់10នាទីឬរៀងរាល់កន្លះម៉ោងម្ដងអ្នកគួរគិតថាអ្នកគឺជាឪពុកម្ដាយដែលមានសំណាងហើយ So why a child is difficult? There is two separate reasons why children difficult. ហេតុអីបានជាកុមារមានបញ្ហាមានមូលហេតុពីរដាច់ដោយឡែកថាតើហេតុអីបានជាកុមារមានបញ្ហាទី1គឺជាបញ្ហាទាក់ទងនឹងការលូតលាស់រាងកាយគឺពួកគេកើតមកមានខួរក្បាលប្លែកពីកុមារដទៃបន្តិចជួនកាលគេអាចកើតមានជំងឺ autism ជំងឺខ្សោយសតិបញ្ញាមានការលំបាកខ្លាំងក្នុងការនិយាយស្ដីនិងបង្កើតទំនាក់ទំនងជាមួយមនុស្សដទៃព្រមទាំងការប្រើភាសានិងយល់អំពីភាពអរូបីដែលធ្វើឲ្យគេមិនអាចចុះសម្រុងនៅក្នុងសង្គមជួនកាលគេមានការលំបាកនៅក្នុងការរៀនអ្វីមួយជួនកាលទៀតគេមានការលំបាកនៅក្នុងការផ្ដោតអារម្មណ៍ប៉ុន្តែកុមារមានបញ្ហាមួយក្រុមទៀតគឺស្ដែងចេញមកពីអាកប្បកិរិយាហើយអាកប្បកិរិយាកើតចេញពីការផ្លាស់ប្ដូរក្នុងជីវិតដែលពួកគេបានទទួលយើងដឹងហើយថាកាលណាមានការផ្លាស់ប្ដូរត្រូវតែមានការឈឺចាប់ដូច្នេះនៅពេលដែលកុមារមានអាកប្បកិរិយាមិនល្អនោះគឺដោយសារតែគេមានការឈឺចាប់នៅក្នុងការរីកលូតលាស់ក្នុងពេលខួរក្បាលផ្លាស់ប្ដូរដូច្នេះហើយគេមិនដឹងថាត្រូវធ្វើបែបណាឧទាហរណ៍ដូចជាកុមារតូចដែលចម្រើនវ័យពីទារកទៅអាយុ2ឬ3ឆ្នាំគេក៏ខ្លាយទៅជាក្មេងមានបញ្ហានេះហើយដែលយើងហៅថាដំណាក់កាលវិវត្តក្មេងអាយុ2ឆ្នាំនេះពេលដែលគេលូតលាស់ខ្លាយជាក្មេងជំទង់ពួកគេចាប់ផ្ដើមខ្លាយជាក្មេងមានបញ្ហាម្ដងទៀតជាដើមនេះក៏ដោយសារតែមានការផ្លាស់ប្ដូរនេះឯងប៉ុន្តែមានការផ្លាស់ប្ដូរជាច្រើននិងបញ្ហាជាច្រើនកើតឡើងដោយសារតែឪពុកម្ដាយខ្លួនឯងជាអ្នកបង្កមានឪពុកម្ដាយជាច្រើនមិនបានដឹងអំពីរបៀបក្នុងការប្រព្រឹត្តចំពោះកូននិងមិនសូវមានទំនាក់ទំនងល្អជាមួយនឹងកូនទេដូច្នេះនេះពេលទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនមានមន្ទិលនោះកូនក៏ចាប់ផ្ដើមមានអាកប្បកិរិយាមិនល្អកើតឡើង Let me give you an example. One time a parent brought his 10-year-old to my school. ឥឡូវខ្ញុំសូមលើកឧទាហរណ៍មួយនេះពេលមួយនោះឪពុកម្ដាយបាននាំកូនអាយុ10ឆ្នាំរបស់គាត់មកចូលរៀននៅសាលារបស់ខ្ញុំធ្លាប់ជានាយកសាលាមួយរូបកាលពីពេលមុនហើយគាត់ប្រាប់ថាកូនរបស់គាត់ត្រូវបានសាលា4ផ្សេងបណ្ដេញចេញក្នុងរយៈពេល1ឆ្នាំនេះខ្ញុំបានសម្ភាសជាមួយនឹងឪពុកម្ដាយរបស់កុមារនោះខ្ញុំបាននិយាយទៅកាន់ឪពុកម្ដាយគេថារឿងមួយដែលអ្នកមិនត្រូវធ្វើនោះគឺវាយកូនរបស់អ្នកខ្ញុំនិយាយពាក្យនេះដដែល4ទៅ5ដងក្នុងរយៈពេលកន្លះម៉ោងហើយឪពុកគេអត់បានបដិសេធជាមួយខ្ញុំទេហើយគ្រប់ពេលដែលខ្ញុំនិយាយពាក្យនេះម្ដាយគេតែងតែមើលមុខឪពុកជានិច្ចដែលនេះផុសតាំងបញ្ជាក់ថានេះជាអ្វីដែលតែងតែកើតឡើងនៅឯផ្ទះមូលហេតុដែលថាហេតុអីបានជាកុមារមានអាកប្បកិរិយាមិនល្អឬមានចរិតពិបាកនេះដោយសារតែគេមានទំនាក់ទំនងមិនល្អជាមួយនឹងឪពុកម្ដាយរបស់គេពេលខ្លះឪពុកម្ដាយមិនមានចេតនាបង្កការឈឺចាប់ដល់កូននោះទេប៉ុន្តែតាមរយៈការដែលមិនមានទំនាក់ទំនងល្អជាមួយកូនឪពុកម្ដាយហាក់ដូចជាបង្កើតឲ្យកូនមានអាកប្បកិរិយាមិនល្អ So for now what I want to talk about is difficult behavior in children between the age 5 and 10. ឥឡូវនេះខ្ញុំសូមអនុញ្ញាតនិយាយពីអាកប្បកិរិយាមិនល្អរបស់កុមារដែលមានអាយុចាប់ពី5ឆ្នាំទៅ10ឆ្នាំអាកប្បកិរិយាមួយក្នុងចំណោមអាកប្បកិរិយាមិនល្អដែលសម្បូរជាងគេនោះគឺភាពជជែកមានះក្នុងនាមជាឪពុកម្ដាយក្នុងនាមជាគ្រូបង្រៀនយើងតែងតែចូលចិត្តឲ្យកុមារស្ដាប់បង្គាប់យើងមួយរំពេចឬក៏និយាយមួយបែបទៀតថាកូនល្អជាកូនដែលស្ដាប់បង្គាប់ឪពុកម្ដាយភ្លាមហើយធ្វើអ្វីដែលឪពុកម្ដាយប្រាប់ឲ្យធ្វើដូច្នេះហើយសម្រាប់ក្មេងដែលក្បាលរឹងក្មេងដែលជជែករឹងរូសត្រូវបានគេគិតថាជាក្មេងដែលមិនល្អប៉ុន្តែវាពិតជាផ្ទុយពីនេះចំពោះខ្ញុំក្មេងជជែករឹងរូសជាក្មេងល្អពីព្រោះពួកគេមានសតិដែលរឹងមាំបើនិយាយទៅ
យើងមានស្តង់ដារ2ក្នុងការផ្ដល់តម្លៃទៅនរណាម្នាក់ double standard នៅពេលដែលយើងពេញវ័យយើងមានសតិដែលរឹងមាំយើងហៅនេះថាអាកប្បកិរិយាល្អជាចរិតលក្ខណៈល្អមានការតស៊ូព្យាយាមមែនទែនប៉ុន្តែនៅពេលដែលកុមារម្នាក់មានការតស៊ូព្យាយាមហើយមិនចង់ធ្វើអ្វីតាមបង្គាប់យើងបែរជាគិតថាក្មេងនោះជាក្មេងមិនល្អទៅវិញជាការពិតក្មេងដែលជជែករឿងរ៉ាវជាក្មេងល្អប្រសិនបើអ្នកចង់ជ្រើសរើសដងធ្នូដើម្បីបាញ់ព្រួយតើអ្នកនឹងជ្រើសរើសមួយណាដងធ្នូដែលងាយទាញយឺតឬក៏ដងដែលពិបាកទាញយឺតហើយប្រសិនបើអ្នកជ្រើសរើសដងធ្នូដែលងាយទាញយឺតនោះទោះបីជាខ្យល់បក់តិចតិចក៏អាចបក់ព្រួយនោះឲ្យងាកចេញពីគោលដៅបានដែរប៉ុន្តែនៅពេលដែលយើងជ្រើសរើសដងធ្នូដែលពិបាកទាញយឺតពេលដែលយើងប្រឡែងដងព្រួយនោះទៅទោះបីជាខ្យល់បក់ខ្លាំងយ៉ាងណាក៏ដោយក៏វាមិនអាចបង្វែរព្រួយនោះចេញពីទិសដៅរបស់វាដែរហើយនេះជាចរិតលក្ខណៈរបស់ក្មេងជជែករឿងរ៉ាវគឺជាដងធ្នូដ៏រឹងមាំក្មេងជជែករឿងរ៉ាវមិនមែនជាក្មេងមិនល្អនោះទេគេគ្រាន់តែជាក្មេងដែលធ្វើឲ្យយើងមិនមានការងាយស្រួលក្នុងការគ្រប់គ្រងតែប៉ុណ្ណោះជំនួសឲ្យការដែលយើងត្រូវប្រាប់គេ2 ទៅ 3 ដងក្មេងដែលជជែករឿងរ៉ាវទាមទារឲ្យយើងត្រូវប្រាប់គេយ៉ាងហោចណាស់20 ទៅ 30 ដងដែរប៉ុន្តែនេះជាការសម្ងាត់ជាមួយក្មេងជជែករឿងរ៉ាវនាពេលដែលយើងខឹងគេយើងវាយគេនឹងប្រឆាំងតទល់ជាមួយយើងកាន់តែខ្លាំងឡើងដូច្នេះអ្វីដែលយើងត្រូវធ្វើជាមួយក្មេងជជែករឿងរ៉ាវនោះគឺត្រូវអត់ធ្មត់ជាមួយពួកគេពន្យល់ពួកគេយើងនឹងមិនទទួលបានជោគជ័យនៅលើកទី1លើកទី2លើកទី3លើកទី4តែនៅតែបន្តពុះពៀជានិច្ចកុំខឹងពួកគេកុំវាយគេហើយបន្តិចម្ដងគេនឹងផ្លាស់ប្ដូរ How can we deal with difficult children? Rather than talking about what we must do, probably is more profitable for me to talk about what we must not do. តើយើងអាចដោះស្រាយជាមួយកុមារដែលមានបញ្ហានេះដោយរបៀបណាជំនួសឲ្យការនិយាយអំពីអ្វីដែលយើងត្រូវធ្វើសម្រាប់ខ្ញុំអ្វីដែលមានសារៈសំខាន់នោះយើងត្រូវនិយាយអំពីអ្វីដែលយើងមិនត្រូវធ្វើវិញជាថ្មីម្ដងទៀតខ្ញុំសូមបញ្ជាក់ថាជាមួយកុមារដែលមានបញ្ហារឿងទី1ដែលយើងត្រូវធ្វើនោះគឺកុំវាយធ្វើបាបគេហើយក៏កុំរិះគន់ពួកគេហួសហេតុពេកដែរប៉ុន្តែចូលព្យាយាមយល់ពីពួកគេថាពួកគេកំពុងតែប្រឈមនឹងការឈឺចាប់ហើយការឈឺចាប់ភាគច្រើននោះគឺកើតមានដោយសារតែពួកគេចង់មានទំនាក់ទំនងជាមួយអ្នកហើយដោយសារតែពួកគេជាក្មេងខលមិនស្ដាប់បង្គាប់ពួកគេមានបញ្ហាដូច្នេះអ្នកព្យាយាមឃ្លាតឆ្ងាយពីពួកគេអ្នកខឹងជាមួយពួកគេគ្រប់ពេលវេលាដែលជាអំពើផ្ទុយពីអ្វីដែលពួកគេត្រូវការដូច្នេះនាពេលដែលយើងមានក្មេងប្រុសដែលមានបញ្ហាមករៀននៅសាលារបស់យើងខ្ញុំបានប្រាប់លោកគ្រូអ្នកគ្រូទាំងអស់ថាសូមអត់ធ្មត់ជាមួយក្មេងម្នាក់នេះសូមយកចិត្តទុកដាក់ជាមួយគេឲ្យបានច្រើនបំផុតពីព្រោះនេះជាអ្វីដែលគេមិនមានពេលដែលគេនៅឯផ្ទះបន្ទាប់មកខ្ញុំប្រាប់មិត្តភ័ក្តិរបស់គេដែរថាមិត្តថ្មីរបស់កូនអាចរៀងខលបន្តិចពេលខ្លះគេអាចនឹងវាយកូនពេលខ្លះគេអាចនឹងរករឿងកូនប៉ុន្តែកុំសងសឹកជាមួយគេអីចូលព្យាយាមរាប់អានគេព្យាយាមលេងជាមួយនឹងគេហើយក្នុងរយៈពេលតែ4 ខែប៉ុណ្ណោះក្មេងនោះពិតជាបានផ្លាស់ប្ដូរសូម្បីតែឪពុករបស់គេក៏ស្ទើរតែមិនជឿថាគេគឺជាក្មេងដែលគាត់បានយកមកផ្ញើជាមួយនឹងយើងកាលពី4 ខែមុន And so in conclusion what we need to do with difficult child is to do opposite of what our instinct tell us សរុបសេចក្តីមកអ្វីដែលយើងត្រូវធ្វើជាមួយកុមារដែលមានបញ្ហាគឺត្រូវតែធ្វើផ្ទុយពីសភាវគតិរបស់យើងដោយផ្ដល់នូវក្តីស្រឡាញ់ប្រកបដោយយកចិត្តទុកដាក់ជាមួយពួកគេកុំខឹងពួកគេហើយលេងជាមួយពួកគេបើទោះជាពេលខ្លះយើងមិនមានអារម្មណ៍ចង់លេងក៏ដោយហើយដូចទៅនឹងអ្វីផ្សេងទៀតដែលខ្ញុំបាននិយាយទាក់ទងនឹងការចិញ្ចឹមថែរក្សាកូនឲ្យបានត្រឹមត្រូវហើយរឿងដែលសំខាន់បំផុតគឺយើងត្រូវទទួលទានអាហារពេលព្រឹកជាមួយពួកគេរៀងរាល់ព្រឹកនិងទទួលទានអាហារពេលល្ងាចជាមួយពួកគេនៅរៀងរាល់យប់ហើយនៅក្នុងអំឡុងពេលនោះយើងនិយាយជាមួយគេមិនមែនក្នុងលក្ខណៈដោយការបង្រៀននោះទេប៉ុន្តែក្នុងលក្ខណៈធម្មតាអំពីអ្វីដែលល្អនិងអ្វីដែលអាក្រក់ហើយប្រសិនបើជាអ្នកធ្វើបែបនោះបានជាប់លាប់កូនរបស់យើងនឹងតបមកវិញហើយបន្តិចម្ដងពួកគេនឹងផ្លាស់ប្ដូរអាកប្បកិរិយារបស់គេព្រមទាំងក្លាយទៅជាក្មេងដែលមានចរិតលក្ខណៈដែលអ្នកចង់បាន Thank you very much សូមអរគុណច្រើន